ប្រទេសអ៊ីតាលីបានឈានចូលដល់ដំណាក់កាលបិទនៅថ្ងៃច័ន្ទដោយពាក់កណ្ដាលនៃតំបន់ចំនួន20របស់ខ្លួនបានកំណត់ចូលទៅក្នុងតំបន់ពណ៌ក្រហមនិងស្ថិតនៅក្រោមកម្រិតអតិបរមានៅក្នុងតំបន់ពណ៌ក្រហមចំនួន12ដែលមានទីក្រុងធំៗជាច្រើនដូចជាទីក្រុងរ៉ូមមីឡាន ទរិននិងទីក្រុងវេណៃអាជីវកម្មទាំងអស់ដែលមិនចាំបាច់ត្រូវបានបិទហើយបាននឹងភោជនីយដ្ឋាននៅដំណើរការសម្រាប់ទៅការវេចខ្ចប់ទៅខាងក្រៅប៉ុណ្ណោះខណៈមនុស្សត្រូវបានអនុញ្ញាតសម្រាប់ទៅការងារសុខភាពដែលជាហេតុផលចាំបាច់មួយសាលារៀនក៏ត្រូវបានបិទផងដែរហើយមានសិស្សចំនួន8នាក់នៅក្នុងចំណោមដប់នាក់នៅទូទាំងប្រទេសបានត្រឡប់ទៅរៀនអនឡាញវិញតំបន់ដែលនៅសេសសល់ត្រូវបានប្រកាសជាតំបន់ពណ៌ទឹកក្រូចឬមានកម្រិតមធ្យមដ
បិទលើអាជីវកម្មឬចលនាផ្ទៃក្នុងឡើយវិធានការថ្មីដែលត្រូវបានអនុម័តនៅក្នុងកម្រិត1នៅថ្ងៃសុក្រនឹងនៅតែមានសុពលភាពរហូតដល់ថ្ងៃទី6ខែមេសាបើទោះបីជាក្នុងអំឡុងថ្ងៃឈប់សម្រាកបុណ្យអេសទើរវាងថ្ងៃទី3និងថ្ងៃទី5ខែមេសាក៏ដោយប្រជាជននៅទូទាំងប្រទេសនឹងត្រូវបានស្នើសុំឲ្យស្នាក់នៅក្នុងផ្ទះតាមដែលអាចធ្វើទៅបានលើកលែងតែដំណើរទស្សនកិច្ចមួយប៉ុណ្ណោះទោះជាយ៉ាងណាការឆ្លងកូវីដ-19 យ៉ាងសកម្មនេះបានធ្លាក់ចុះមកត្រឹមចំនួន909ករណីពីតួលេខកាលពីថ្ងៃអាទិត្យបានធ្វើឲ្យចំនួនសរុបកើនឡើង 53,357 នាក់និងចំនួនអ្នកស្លាប់បានកើនឡើង 102,499 នាក់បន្ទាប់ពីការស្លាប់ថ្មីប្រមាណ354នាក់ខណៈការសង្គ្រោះនិងការព្យាបាលបានបន្ថែមលើ 15,807 នាក់